សួស្តីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំសូមជូនដំណឹងថាកម្មវិធី E9 Pay យើងអាចផ្ញើប្រាក់ទៅកាន់គណនី ACLEDA នៅខ្មែរបានហើយហើយចំពោះការផ្ញើហ្នឹងគឺ24ម៉ោងបាទបងប្អូនអាចផ្ញើថ្ងៃបុណ្យថ្ងៃសៅរ៍ថ្ងៃអាទិត្យក៏បានដែរយើងអត់មានសម្រាកទេបាទហើយចំពោះការផ្ញើម្ដងបងប្អូនអាចផ្ញើបានពី5ដុល្លាររហូតដល់2500ដុល្លារក្នុងម្ដងហើយក្នុងមួយថ្ងៃយើងផ្ញើប្រាក់រហូតដល់10000ដុល្លារបានបាទហើយចំពោះថ្លៃសេវាវិញគឺ5000វ៉ុនបាទរាល់ការផ្ញើប្រាក់បងប្អូនផ្ញើចំនួនទឹកប្រាក់ប្រមាណក៏ថ្លៃសេវា5000វ៉ុនដែរហើយចំពោះរយៈពេលរងចាំវិញបន្ទាប់ពីយើងផ្ញើប្រាក់ហើយប្រហែលជា10ទៅ15នាទីទឹកប្រាក់នឹងចូលទៅក្នុងគណនី ACLEDA នៅខ្មែរហើយបាទហើយសម្រាប់របៀបផ្ញើខ្ញុំនឹងបង្ហាញបងប្អូននៅក្នុងវីដេអូនេះតែម្ដង OK អញ្ចឹងសម្រាប់ប៊ូតុងដែលត្រូវចុចផ្ញើមុនគេបាទគឺប៊ូតុងមួយនេះបាទផ្ញើប្រាក់ទៅក្រៅប្រទេសនឹងហើយសម្រាប់យើងចុចចូលក្នុងកម្មវិធីហើយ OK យើងចុចប៊ូតុងផ្ញើប្រាក់ទៅក្រៅប្រទេសមកបាទអញ្ចឹងកន្លែងយើងត្រូវជ្រើសរើសមុនគេគឺកន្លែងនេះបាទកន្លែងទង់ជាតិខ្មែរនេះយើងរើសមួយមកអញ្ចឹងនៅខាងក្រោមទង់ជាតិខ្មែរគឺមាន3ទី1ផ្ញើប្រាក់ទៅគណនីអត់សំទោសទី1គឺផ្ញើប្រាក់ទៅវិញដកតាមលេខកូដបាទទី2គឺផ្ញើប្រាក់ចូលទៅក្នុងគណនីរបស់វិញបាទហើយទី3គឺផ្ញើប្រាក់ទៅធនាគារ ACLEDA អញ្ចឹងបងប្អូនចង់ផ្ញើប្រាក់ទៅធនាគារ ACLEDA បងប្អូនត្រូវជ្រើសរើសយកទី3នេះណា OK យើងរើសយកទី3ហ្នឹងមកបាទអញ្ចឹងកន្លែងហ្នឹងវាជាប់បាទ ACLEDA អញ្ចឹងមានន័យថាយើងផ្ញើទៅគណនី ACLEDA OK បន្តមកទៀតកន្លែងខាងស្ដាំដៃនេះគឺជាចំនួនទឹកប្រាក់ដែលបងប្អូនចង់ផ្ញើបាទបងប្អូនចង់ផ្ញើចំនួនទឹកប្រាក់ប្រមាណយើងវាយបញ្ចូលកន្លែងហ្នឹងមកឥឡូវឧទាហរណ៍ថាខ្ញុំចង់ផ្ញើទៅគណនី ACLEDA គឺ2500ដុល្លារអញ្ចឹងយើងវាយ2500ដុល្លារមក OK ហើយយើងចង់ផ្ញើប្រមាណយើងវាយប៉ុណ្ណឹងមកបាទឥឡូវខ្ញុំឧទាហរណ៍ជូនបងប្អូនខ្ញុំផ្ញើ5ដុល្លារចូលទៅគណនី ACLEDA នៅខ្មែរបាទអញ្ចឹង5ដុល្លារបាទគិតជាលុយវ៉ុនមកវា60000ជាងបាទ OK បន្តមកទៀតបាទយើងត្រូវចុចប៊ូតុងមួយនេះបាទវេប្រាក់ថ្មីបាទដើម្បីបំពេញព័ត៌មានអ្នកទទួលលុយនៅខ្មែរ OK បន្តមកទៀតបាទនេះគឺជាព័ត៌មានដែលយើងត្រូវបំពេញបាទព័ត៌មានរៀងច្រើនបន្តិចបាទច្រើនជាងការផ្ញើប្រាក់ទៅវិញ OK អញ្ចឹងសម្រាប់ព័ត៌មានដែលបងប្អូនត្រូវបំពេញមាននាមត្រកូលរបស់អ្នកទទួលប្រាក់នាមខ្លួនរបស់អ្នកទទួលប្រាក់ថ្ងៃខែឆ្នាំកំណើតរបស់អ្នកទទួលប្រាក់លេខអត្តញ្ញាណប័ណ្ណរបស់អ្នកទទួលប្រាក់ហើយប្រទេសបាទប្រទេសនេះយើងអាចរើសកម្ពុជាទៅ OK តមកទៀតលេខទូរស័ព្ទដៃរបស់អ្នកទទួលប្រាក់ OK ធនាគារ ACLEDA បាទហើយមួយទៀតកន្លែងនេះគឺសំខាន់ជាងគេបាទលេខគណនីលេខគណនីហ្នឹងគឺបងប្អូនត្រូវឲ្យច្បាស់កុំឲ្យខុសអញ្ចឹងបងប្អូនអាចមុននឹងផ្ញើយើងខសួរអ្នកនៅខ្មែរឲ្យគាត់ថតលេខកុងបាទហើយយើងយកលេខកុងហ្នឹងមកបញ្ចូលកន្លែងនេះមកបាទហើយសម្រាប់លេខកុងហ្នឹងបងប្អូនអាចផ្ញើប្រាក់បានតែគណនី ACLEDA ដែលជាលុយដុល្លារបាទសម្រាប់លុយរៀលគឺយើងអត់ទាន់អាចផ្ញើទៅបានទេបាទអញ្ចឹងយើងអាចផ្ញើបានតែគណនី ACLEDA ដែលជាលុយដុល្លារ OK អញ្ចឹងទីក្រុងអាសយដ្ឋានទំនាក់ទំនងបេក្ខជនស្នើសុំ OK យើងអាចរើសបានបាទអញ្ចឹងខ្ញុំបំពេញព័ត៌មានរបស់អ្នកទទួលប្រាក់ឲ្យមើលតែម្ដង OK បាទនេះនាមត្រកូលរបស់អ្នកទទួលប្រាក់តមទៀតនាមខ្លួនរបស់អ្នកទទួលប្រាក់ OK បាទហើយថ្ងៃខែឆ្នាំកំណើតរបស់អ្នកទទួលប្រាក់បើសិនជាបងប្អូនអត់ស្គាល់ថ្ងៃខែឆ្នាំកំណើតរបស់អ្នកទទួលប្រាក់ទេបាទបងប្អូនអាចដាក់ថ្ងៃខែឆ្នាំកំណើតរបស់អ្នកណាក៏បានដែរអត់អីទេបាទឧទាហរណ៍ថាខ្ញុំអត់ស្គាល់ថ្ងៃខែឆ្នាំកំណើតរបស់អ្នកទទួលលុយនៅខ្មែរទេបាទខ្ញុំអាចដាក់ថ្ងៃខែឆ្នាំកំណើតរបស់មិត្តភ័ក្តិរបស់ខ្ញុំក៏បាន OK បាទថ្ងៃខែឆ្នាំកំណើតនេះយើងអាចដាក់អីក៏បានដែរបន្តមកទៀតលេខអត្តញ្ញាណប័ណ្ណលេខអត្តញ្ញាណប័ណ្ណនេះបើសិនជាបងប្អូនអត់ស្គាល់ដែរបាទលេខអត់ស្គាល់លេខអត្តញ្ញាណប័ណ្ណរបស់អ្នកទទួលលុយនៅខ្មែរ OK អញ្ចឹងបងប្អូនអាចដាក់លេខអត្តញ្ញាណប័ណ្ណរបស់យើងក៏បានលេខដាក់លេខអត្តញ្ញាណប័ណ្ណរបស់មិត្តភ័ក្តិរបស់យើងក៏បានឬក៏យើងអាចចេះតែវាយបញ្ចូលទៅក៏បានដែរឲ្យតែជាលេខតម្រង់របស់អត្តញ្ញាណប័ណ្ណខ្មែរយើងបាទ OK តមកទៀតប្រទេសយើងអាចរើសយកប្រទេសកម្ពុជាមកកម្ពុជាបាទហើយលេខទូរស័ព្ទដៃ OK លេខទូរស័ព្ទដៃក៏ដូចគ្នាដែរបើសិនជាបងប្អូនស្គាល់លេខរបស់អ្នកនៅខ្មែរ OK យើងសួរបាទគាត់ទៅហើយយើងបញ្ចូលនៅក្នុងនឹងមកប៉ុន្តែបើសិនជាយើងអត់ស្គាល់លេខទូរស័ព្ទដៃរបស់អ្នកទទួលលុយនៅខ្មែរទេយើងអាចចេះតែដាក់អីក៏បានដែរ OK បាទធនាគារ ACLEDA វាជាប់ស្វ័យប្រវត្តិហើយ ហើយកន្លែងនេះគឺលេខគណនីបាទលេខគណនីហ្នឹងគឺត្រូវច្បាស់បាទលេខគណនីហ្នឹងគឺបងប្អូនត្រូវឲ្យច្បាស់កុំឲ្យខុសបាទតែខុសហ្នឹងបាទតាក់ទងមកយើងសម្រួលឡើងវិញអញ្ចឹងបងប្អូនអាចតាក់ទងសួរអ្នកនៅខ្មែរឲ្យច្បាស់មួយលេខគណនីលេខគណនីហ្នឹងលេខគណនីលុយដុល្លារ OK ឥឡូវខ្ញុំបញ្ចូលលេខគណនីបាទតមកទៀតទីក្រុងបាទទីក្រុងយើងអាចដាក់ភ្នំពេញមក OK ភ្នំពេញបាទបន្តមកទៀតអាសយដ្ឋានអាចទៅសេថាកម្ពុជាអញ្ចឹងទៅបាទអាសយដ្ឋានទីក្រុងយើងអាចដាក់អីក៏បានដែរអត់អីទេហើយតំណែងតំណងបេក្ខជនស្នើសុំអាចរើសមួយមករើសអីក៏បានដែរដាក់គ្រួសារអញ្ចឹងក៏បាន OK ឥឡូវយើងមើលឡើងវិញបាទអឺនាមត្រកូលនាមខ្លួនថ្ងៃខែឆ្នាំកំណើតលេខអត្តញ្ញាណប័ណ្ណបាទប្រទេសលេខទូរស័ព្ទដៃធនាគារលេខកុងធនាគារបាទលេខកុងធនាគារត្រូវហើយអឺទីក្រុងអាសយដ្ឋាន OK តំណែងតំណងបេក្ខជនសាសុំហើយអស់ហើយ OK អញ្ចឹងយើងចុចបញ្ជាក់ប៊ូតុងក្រហមនេះណាបាទបន្តមកទៀតយើងអូសមកខាងក្រោមបាទកន្លែងនេះបើសិនជាបងប្អូនអត់ទាន់រើសទេបាទបងប្អូនរើសមួយកន្លែងហ្នឹងណាប៉ុន្តែសម្រាប់អ្នកខ្លះគាត់បានរើសទៅវាជាប់ស្វ័យប្រវត្តិហើយអ្នកខ្លះទៀតគាត់អត់ទាន់រើសកន្លែងគោលដៅផ្ទេរប្រាក់នេះគាត់ទៅរើសកន្លែងហ្នឹងដែរ OK បន្តមកទៀតបាទយើងចុចការផ្ទេរបាទការផ្ទេរពណ៌ក្រហម OK បាទបន្តមកទៀតយើងអូសមកខាងក្រោមទៅយើងចុចបន្ទាប់បាទបន្ទាប់ពណ៌ក្រហមក្រោមនេះណាបាទកន្លែងនេះគឺគេឲ្យយើងវាយបញ្ចូលលេខកូដសម្ងាត់របស់កម្មវិធី E9Pay អញ្ចឹងបងប្អូនវាយបញ្ចូលលេខកូដសម្ងាត់របស់កម្មវិធី E9Pay ចូលទៅហើយចុច complete បាទតែប៉ុណ្្នឹងទៅគឺហើយអញ្ចឹងបន្ទាប់ពីការផ្ញើប្រាក់ប៉ុណ្្នឹងរួចទឹកប្រាក់នឹងចូលទៅក្នុងគណនីរបស់យើងដែលផ្ញើទៅមិញហ្នឹងរយៈពេល10ទៅ15នាទីក្រោយ OK តែប៉ុណ្្នឹងគឺហើយងាយងាយមែនទែនបាទអញ្ចឹងសម្រាប់ការផ្ញើប្រាក់ហ្នឹងបងប្អូនអាចមើលវីដេអូនេះហើយបាទអាច share វីដេអូនេះទៅដើម្បីឲ្យមិត្តភ័ក្តិគាត់បានឃើញទាំងអស់គ្នាហើយចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា។